ថ្ងៃនេះនាំបត់បង្ហាញជាមេរៀនដ៏អស្ចារ្យប្រចាំជីវិតដែលបងប្អូនកូនក្មួយប្រាថ្នាអភិវឌ្ឍសមត្ថភាពកសាងអនាគតដ៏ភ្លឺស្វាងក្នុងដំណើរជីវិតត្រូវតែដឹងត្រូវតែសិក្សាអំពីលក្ខណៈបុគ្គល3ពួកក្នុងលោកនេះដែលមានជាប្រក្រតីជាធម្មតាតែយើងត្រូវដឹងត្រូវសិក្សាបុគ្គលក្នុងលោកនេះទាំង3ពួកគឺมันអាចបំពេញភារកិច្ចទូនាទីឲ្យដូចគ្នាបានទេដែលក្នុងនោះបុគ្គលពួកទី1มันអាចคล้ายទៅជាអ្នកដឹកនាំបានឡើយបុគ្គលពួកទី2អាចคล้ายទៅជាអ្នកដឹកនាំបានក៏ប៉ុន្តែមិនទាន់ល្អប្រសើរក្រៃលែងទេបុគ្គលពួកទី3កាលคล้ายទៅជាអ្នកដឹកនាំនឹងទៅជាអ្នកដឹកនាំដ៏ល្អដែលអាចញ៉ាំងនៅប្រយោជន៍ទាំងឡាយឲ្យចម្រើនរុងរឿងមនោរម្យនេះបានបុគ្គលទាំងនោះនឹងធ្វើការសិក្សាទាំងអស់គ្នាដូចតទៅបុគ្គលពួកទី1គឺបុគ្គលដែលគេប្រមាណបានដោយងាយដោយសេចក្តីថាបុគ្គលពួកនេះកាលរឿងល្អកាលរឿងគប់ចិត្តគប់នឹងអធិស្ឋ័យរបស់ខ្លួនឯងបានចូលមកដល់បានជួបប្រទះខ្លួនឯងសំដែងនៅការរំភើបដល់ក្រៃលែងដែលនាំឲ្យគេដឹងបានហើយបើជួបរឿងទាស់ចិត្តទាស់អធិស្ឋ័យទាស់នឹងបំណងក៏បន្ទុះស្រាយមួយរំពេចដែលនាំឲ្យគេដឹងបានដោយងាយដូច្នេះมันអាចធ្វើជាអ្នកគ្រប់គ្រងការងារដឹកនាំការងារបានទេបុគ្គលពួកទី2ក្នុងលោកនេះគឺជាបុគ្គលដែលគេប្រមាណបានដោយកម្រសេចក្តីថាកាលដែលរឿងល្អកើតឡើងក្នុងដំណើរជីវិតខ្លួនឯងក៏មិនបានសំដែងនៅការរំភើបឲ្យប្រកបដែលនាំឲ្យគេដឹងបាននឹងនេះទេកាលរឿងអាក្រក់កើតឡើងរឿងមិនសមគួរមិនសមបំណងកើតឡើងក៏មិនបានញ៉ាំងនៅការបន្ទុះសារាយជាមួយនឹងអារម្មណ៍ដែលឬរឿងរ៉ាវដែលបានកើតឡើងឲ្យអ្នកដទៃដឹងបាននឹងនេះទេបុគ្គលពួកនេះអាចទៅជាអ្នកដឹកនាំគ្រប់គ្រងការងារបានក៏មិនតែមិនទាន់ល្អទាំងស្រុងឡើយបុគ្គលពួកទី3គឺបុគ្គលដែលគេប្រមាណបានប្រមាណមិនបានទេប្រមាណមិនបានដឹងមិនបានស្គាល់មិនបានបុគ្គលពួកនេះនៅពេលរឿងល្អឬអាក្រក់កើតឡើងក៏ដោយក៏ប៉ុន្តែស្ថានភាពរបស់គាត់ហាក់បីដូចជាមិនប្រតិកម្មជាមួយអ្វីដទៃទួចដែលនាំឲ្យអ្នកដទៃដឹងបានទេទោះបីស្ថិតនៅក្នុងកាលៈទេសៈអាក្រក់ដល់កម្រិតណាក៏ដោយល្អដល់កម្រិតណាក៏ដោយក៏មិនបានទុះស្រាយឬមិនបានរំភើបញាប់ញ័រដែលនាំឲ្យអ្នកដទៃដឹងបានដល់